ង្គ្រាមទាំងប៉ុន្មាននៅពាក់កណ្ដាលសតវត្សទី19ឆ្លុះបញ្ចាំងពីការផ្លាស់ប្ដូរធម្មជាតិនៃសង្គមនយោបាយនិងសេដ្ឋកិច្ចនៅអឺរ៉ុបសង្គ្រាមណាប៉ូឡេអុងបានបង្រៀនមហាអំណាចជាច្រើននៅអឺរ៉ុបថាជំនួសទូទៅរបស់អឺរ៉ុបត្រូវតែជៀសវាងឲ្យផុតតាមពិតគូការនៃការធ្វើសម័យនៅទីក្រុងវីយ៉ែនបានបង្កើតឲ្យមានមូលដ្ឋានការទូតនៅអឺរ៉ុបនៅសតវត្សទី19នោះការបះបោរជាច្រើននិងបដិវត្តមួយចំនួនឬបានគេមើលឃើញថាជាគ្រោះថ្នាក់ធំបំផុតចំពោះសន្តិភាពអឺរ៉ុបមានអន្តរកម្មជាច្រើនដែលដឹកនាំដោយកងទ័ពដែលបានដាក់ដែនកំណត់និងរារាំងការរីករាលដាលនៃបដិវត្តសង្គ្រាមគ្រីមៀបានក្លាយទៅជាចំនួនដ៏ធំមួយនៅក្នុងតំបន់វាមានសក្តានុពលនៅក្នុងការរីកទៅជាសង្គ្រាមអឺរ៉ុបជាទ្រង់ទ្រាយធំគ្រួសារនៃរាជវង្សអ៊ីតាលីមួយឈ្មោះ The House of Savoy បានច្រានចោលចលនាបង្រួបបង្រួមប្រទេសអ៊ីតាលីទាំងមូលដែលមានឈ្មោះថាចលនា Risorgimento អ្នកគ្រប់គ្រងនៃរាជាណាចក្រ Piedmont Sardinia បានប្រឆាំងនឹងមេដឹកនាំអ៊ីតាលីហើយបានព្យាយាមវាយយកប្រទេសអូទ្រីសដែលជាកម្មសិទ្ធិរបស់អ៊ីតាលីនៅពេលនោះការបង្រួបបង្រួមរបស់អ៊ីតាលីគឺជាសង្គ្រាមធ្ងន់ធ្ងរដែលបានប្រយុទ្ធដើម្បីបង្រួបបង្រួមទឹកដីអ៊ីតាលីផ្សេងៗគ្នានៅអឺរ៉ុបសង្គ្រាមឯករាជ្យលើកទី1របស់អ៊ីតាលីត្រូវបានប្រយុទ្ធនៅចន្លោះឆ្នាំ1848និង49រវាងរាជាណាចក្រសាដានីនិងចក្រភពអូទ្រីសការប្រយុទ្ធគ្នានៃសង្គ្រាមបានកើតឡើងនៅខូស្តូសានិងណូវ៉ារ៉ាចក្រភពអូទ្រីសបានលេចចេញនៅជ័យជំនះនាចុងបញ្ចប់នៃសង្គ្រាមបន្ទាប់ពីនេះចក្រភពបារាំងទី2បានចូលរួមជាមួយនឹងរាជាណាចក្រសេដានីដើម្បីប្រយុទ្ធប្រឆាំងនឹងចក្រភពអូទ្រីសម្ដងទៀតសង្គ្រាមនេះត្រូវបានគេស្គាល់ថាជាសង្គ្រាមបារាំងអូទ្រីសវាត្រូវបានប្រយុទ្ធនៅឆ្នាំ1859ហើយបានបង្ហាញថាជាសង្គ្រាមសំខាន់មួយសម្រាប់បង្រួបបង្រួមអ៊ីតាលីមានការអរគុណចំពោះការគ្រប់គ្រងដ៏ខ្លាំងក្លាដែលបានផ្ដល់ពីសំណាក់ប្រទេសបារាំងផ្នែកខាងបារាំងនិងសាដានីបានឈ្នះសង្គ្រាមនេះអូទ្រីសបានឈានចូលទៅក្នុងបាត់ឈប់បាញ់នៅក្នុងសង្គ្រាមឯករាជ្យអ៊ីតាលីលើកទី3ចក្រភពអ៊ីតាលីផ្ទាល់បានប្រយុទ្ធជាមួយនឹងចក្រភពអូទ្រីសឯសង្គ្រាមចក្រភពព្រុសដែលបានកើតឡើងស្របគ្នាដែរបានប្រែទៅជាអំណោយផលសម្រាប់ប្រទេសអ៊ីតាលីដែលបានទទួលបាននូវការបង្រួបបង្រួមទឹកដីរបស់ខ្លួនជាមួយនឹងការកាន់កាប់ទីក្រុងរ៉ូម